let yourself in for something okay let yourself in for something ពាក្យទាំងអស់ហ្នឹងបូកចូលគ្នាប្រែថាធ្វើឲ្យខ្លួនរបស់អ្នកជាប់ពាក់ព័ន្ធទៅនឹងបញ្ហា let yourself មានន័យធ្វើឲ្យខ្លួនអ្នក in for something មានន័យថាចូលទៅក្នុងបញ្ហាមួយមានន័យធ្វើឲ្យខ្លួនយើងនឹងជាប់ពាក់ព័ន្ធនឹងបញ្ហាមួយទាំងអស់ហ្នឹងណា meaning អត្ថន័យមានន័យit said that to become involved in difficult situation without intending to មានន័យ become involved មានន័យថា become involved មានន័យថាជាប់ទាក់ទង in a difficult situation នៅក្នុងស្ថានភាពលំបាកអញ្ចឹងពាក្យ difficult លំបាក situation ស្ថានភាពក្នុងស្ថានភាពលំបាក without ដោយមិនមាន intention ដោយមិនមានការតាំងចិត្តអញ្ចឹងពាក្យ intention នឹងការតាំងចិត្តឬក៏បំណងដោយមិនមានបំណងធ្វើណា to do example ឧទាហរណ៍ណាឥឡូវបងប្អូនយើងមើលឧទាហរណ៍គេដាក់ថាម៉េចគេថា do you recognize how much extra work you are letting yourself in for okay do you recognize តើអ្នកដឹងទេ how much extra work តើការងារបន្ថែមច្រើនទៀតប៉ុណ្ណាដែលអ្នកបានធ្វើឲ្យខ្លួនអ្នកនឹងជាប់ពាក់ព័ន្ធអូខេចុះបងប្អូនមើលពាក្យមួយសិនណានេះពាក្យ recognize ហ្នឹងគឺវាស្មើពាក្យ no ណាពាក្យ recognize ហ្នឹងគឺវាស្មើពាក្យថា no មានន័យថាដឹងស្គាល់do you recognize តើអ្នកដឹងទេ how much extra work តើការងារបន្ថែមច្រើនប៉ុណ្ណាអញ្ចឹងពាក្យ how much ច្រើនប៉ុណ្ណាពាក្យ extra មានន័យថាបន្ថែម extra work ការងារបន្ថែមច្រើនប៉ុណ្ណា you are letting yourself in ដែលអ្នកធ្វើកំពុងតែធ្វើឲ្យខ្លួនរបស់អ្នកហ្នឹងជាប់ពាក់ព័ន្ធអូខេ it is a big trouble please don't let yourself in for it it is a big trouble វាគឺជាកង្វល់ដ៏ធំវាគឺជាបញ្ហាដ៏ធំ it is a big trouble វាគឺជាបញ្ហាដ៏ធំសូមមេត្តាកុំឲ្យខ្លួនអ្នកនឹងជាប់ពាក់ព័ន្ធជាមួយនឹងវាសោះអូខេ please don't let yourself in for it please don't let yourself in for it មានន័យសូមកុំធ្វើឲ្យខ្លួនអ្នកនឹងជាប់ពាក់ព័ន្ធជាមួយវា let the cat out of the bag អូពាក្យនេះចម្លែកណា let the cat out of the bag ប្រែន័យត្រង់របស់វាគឺ literal meaning មានន័យត្រង់គេដាក់ថាអនុញ្ញាតឲ្យសត្វឆ្មាចេញពីក្នុងថង់ឬក៏ក្នុងស្បោងពាក្យ bag ថង់ឬក៏ស្បោងអញ្ចឹងពាក្យ let the cat ហ្នឹងគឺមានន័យអនុញ្ញាតឲ្យសត្វឆ្មា out of the bag ចេញពីក្នុងស្បោងឬចេញពីក្នុងថង់មានន័យថាលក្ខណៈជា idiom មានន័យថាបញ្ចេញរឿងសម្ងាត់ឲ្យគេដឹងបញ្ចេញរឿងសម្ងាត់ឲ្យគេដឹង meaning អត្ថន័យវាមានន័យថា to allow a secret to be known okay to allow a secret to be known មានន័យថាអនុញ្ញាតឬក៏អនុញ្ញាតនៅរឿងសម្ងាត់ហ្នឹងឲ្យនរណាម្នាក់ដឹង to be known ហ្នឹងមានន័យឲ្យគេដឹង to be known known ហ្នឹងវាមកពាក្យ known កន្លងទី3 examples ឧទាហរណ៍ I was trying to keep the party secret but Bill went and let the cat out of the bag okay I was trying to keep the party secret ខ្ញុំបាននឹងកំពុងតែលាក់មានន័យថារក្សាពិធីជប់លៀងហ្នឹងឲ្យវាសម្ងាត់ kept the party secret មានន័យថារក្សាពិធីជប់លៀងហ្នឹងឲ្យវាសម្ងាត់ពាក្យ secret ហ្នឹងសម្ងាត់ហើយពាក្យ keep ហ្នឹងរក្សាហើយពាក្យ was trying កំពុងព្យាយាមខ្ញុំកំពុងតែព្យាយាមរក្សាការសម្ងាត់រក្សាពិធីជប់លៀងហ្នឹងឲ្យវាសម្ងាត់បាត់ប៉ុន្តែ Bill បានទៅ and let the cat out of the bag ហើយបានប្រាប់ឲ្យគេដឹងគ្រប់គ្នាអូខេណាអញ្ចឹង let the cat out of the bag មានន័យប្រាប់ឲ្យគេដឹងអូខេ it is a secret thing វាគឺជារឿងសម្ងាត់អញ្ចឹងពាក្យ secret សម្ងាត់ណា it is a secret thing វាគឺជារឿងសម្ងាត់ please don't let the cat out of the bag សូមមេត្តាកុំប្រាប់នរណាម្នាក់ឲ្យដឹងបើសិនជាយើងប្រែន័យត្រង់ប្រែថាសូមមេត្តាកុំឲ្យឆ្មាចេញពីក្នុងស្បោងអូខេប៉ុន្តែពេលហ្នឹងគេមិនប្រែអញ្ចឹងទេគេប្រែ idiom សូមមេត្តាកុំប្រាប់នរណាម្នាក់ឲ្យដឹង please don't let the cat out of the bag let yourself go អញ្ចឹង let yourself go មានន័យសម្រាប់ឲ្យបានសប្បាយសម្រាប់ឲ្យបានស្រួលខ្លួនណាដូចជាពាក្យយើងគេជូនពរយើងណាថាអ្នកឯងសម្រាប់ឲ្យបានស្រួលខ្លួនទៅ let yourself go meaning អត្ថន័យរបស់វាមានន័យថា to relax and enjoy your life to relax មានន័យសម្រាប់ and enjoy your life
ហើយពេញចិត្តនឹងជីវិតរបស់អ្នកអញ្ចឹងពេល enjoy នឹងពេញចិត្ត your life ជីវិតរបស់អ្នក examples ឧទាហរណ៍ It is a party tonight let yourself go It is a party tonight វាគឺជាពិធីជប់លៀងនៅយប់នេះ It is វាគឺជា a party ពិធីជប់លៀង tonight យប់នេះ let yourself go let yourself go let yourself go មានន័យថាចូលសម្រាប់ឲ្យបានសប្បាយទៅមានន័យថាឲ្យបានសប្បាយទៅណា let yourself go មានន័យធ្វើអីធ្វើទៅសម្រាប់ពីការងារហ្នឹងឲ្យធ្វើមិនឲ្យបានសប្បាយណា let yourself go ឥឡូវយើងមើលសន្ទនាទូចមួយគេថាម៉េចនេះ We will have a big holiday next week We will have ពួកយើងនឹងមានពិធីជប់លៀងពិធីថ្ងៃពួកយើងនឹងមានថ្ងៃសម្រាប់ដ៏ធំមួយ a big holiday ថ្ងៃសម្រាប់ដ៏ធំ next week នៅសប្តាហ៍ក្រោយ B គេថាម៉េច Yes បាទ I will let ourselves go I will let ourselves go អូខេខ្ញុំនឹងសម្រាប់ឲ្យបានសប្បាយម្ដងអូខេណាខ្ញុំនឹងសម្រាប់ឲ្យបានសប្បាយម្ដងWe will let ourselves go ពួកយើងនឹងសម្រាប់ឲ្យបានសប្បាយម្ដងអូខេ Let's see ឬក៏ let me see ពាក្យហ្នឹងតែមួយទេណា let's see នឹងប្រែថាតោះយើងមើលណា let's see ហើយដល់ពេល let me see មានន័យថាចាំខ្ញុំមើលសិនណាឬក៏ខ្ញុំគិតមើលសិនអូខេគេបងប្អូនមើលនេះ meaning អត្ថន័យរបស់វាគឺគេថា use when you want to think about something for a moment use មានន័យប្រើនៅពេលដែលអ្នកចង់គិតអំពីរឿងអ្វីមួយសម្រាប់រយៈពេលមួយ moment ហ្នឹងគឺបន្តិចសិនណាអញ្ចឹងមានន័យថាអ្នកចង់គិតរឿងអីបន្តិចសិនមុននឹងធ្វើការសម្រេចចិត្តណាអញ្ចឹងបងប្អូនអាចប្រើថា let's see let me see ឬក៏ let's see អូខេអេគេថាម៉េច Do you know a shop that sells sport clothes Do you know a shop that sells sport clothes តើអ្នកស្គាល់ហាងទំនិញដែលបានលក់សម្លៀកបំពាក់កីឡាទេអូខេតើអ្នកស្គាល់ហាងដែលលក់សម្លៀកបំពាក់កីឡាទេអញ្ចឹងពាក្យ sport clothes សម្លៀកបំពាក់កីឡាអូខេ Do you know តើអ្នកស្គាល់ shop ហាងទំនិញ that sell ដែលលក់ sport clothes សម្លៀកបំពាក់កីឡាទេ B គេថា let me see ចាំខ្ញុំគិតមើលបន្តិចសិនអូខេអញ្ចឹងកាលណាយើងចង់ពជាពេលសម្រាប់គិតអីមួយបងប្អូនអាចនិយាយថា let me see ចាំខ្ញុំគិតមើលសិនណាអូខេឥឡូវយើងមានមួយទៀតគឺ let it all hang out គឺមានន័យថាដោយបើកចំហដោយឥតលាក់លៀមមានន័យថាបញ្ចេញអីទាំងអស់ចេញមកក្រៅហ្មងបញ្ចេញរឿងទាំងអស់មកខាងក្រៅអូខេអញ្ចឹងមានន័យថាដោយឥតលាក់លៀមឬក៏ដោយបើកចំហពាក្យទាំងអស់ហ្នឹង let it all hang out អូខេ meaning គឺមានន័យថាអ្នក to speak or behave freely without being shy or worried to speak មានន័យថានិយាយ or behave ឬក៏ប្រព្រឹត្តរឿងអីហ្នឹង freely ពាក្យ freely ហ្នឹងគឺមានន័យថាដោយសេរី without ដោយមិនមាន being shy ដោយមិនមានការខ្មាស់អៀន or worried ឬក៏បារម្ភ examples ឧទាហរណ៍ It is so good that you let it all hang out It is not so good វាគឺមិនល្អទេ It is not so good វាគឺមិនល្អទេ that you let it all hang out ដែលអ្នកបញ្ចេញវាដោយបើកចំហដូចនេះដោយអ្នកបើកចំហដូចនេះអូខេអញ្ចឹងកាលណា let it hang out ហ្នឹងគឺមានន័យថាបញ្ចេញឲ្យគេដឹងទាំងអស់ណាគេ let it all hang out អូខេ I want to know all about you please let it all hang out អូខេនេះខ្ញុំចង់ដឹងអំពីអ្នកណាខ្ញុំចង់ដឹងអំពីអ្នកទាំងអស់គ្រប់រឿងទាំងអស់ I want to know all ទាំងអស់ I want to know ខ្ញុំចង់ដឹង all ទាំងអស់ about you អំពីអ្នក please សូមមេត្តា let it all hang out សូមមេត្តាបង្ហាញវាអស់មកមិននេះមិនលាក់លៀមអីណាអូខេអញ្ចឹងបងប្អូនមេរៀនយើងប៉ុណ្ណឹងដល់ទីបញ្ចប់សូមអរគុណសម្រាប់ការតាមដានទស្សនាសូមបងប្អូនកុំភ្លេចជួយចុច like subscribe និងចុច share ម្នាក់មួយបើសិនជាបងប្អូនចូលចិត្តមេរៀនរបស់ខ្ញុំ